សួរពូមីងថ្ងៃនឹងអូនមកអានរឿងរៃនឹងស្រមោចរដូវប្រាំងរៃហាច្រៀងលេងគ្មានគិតខ្វល់ខ្វាយរកស្រូវអង្ករទុកឡើយឯស្រមោចជាសត្វឧស្សាហ៍ខំនាំគ្នារកស្ទៀងទុកររដូវភ្លៀងធ្លាក់ មកដល់រៃអត់អាហារក៏ហើរទៅខ្ចីស្បៀងស្រមោចស្រមោចសួររៃអើរៃអរៃកាពីរដូវប្រាំងតើឯងរវល់ធ្វើអ្វីបានជាមិនខំរកស្បៀងទុករៃឆ្លើយខ្ញុំរវល់ហើរហើរស្រែកច្រៀងលេងយ៉ាងសប្បាយស្រមោចតបរៃរៃអើយបើពីដើមអ្នកធ្លាប់ច្រៀងលេងឥឡូវច្រៀងទៀតទៅព្រោះការច្រៀងនាំនាំឲ្យអ្នកឆ្អែតរៃទៅតែអង្វរស្រមោចអោមិត្តអើយខ្ញុំអត់បាយស្ទើរដាច់ពោះស្លាប់ទៅហើយអាណិតអាណិតចែកស្បៀងឲ្យខ្ញុំខ្ចីបន្តិចមកស្រមោចមកឆ្លើយពីងយើងមានតែអំណះដែរតែទុកកូនចៅយើងពុំមានបៀងចែកច្រើនចែករំលែកឲ្យអ្នកទេរៃអស់សង្ឃឹមក៏ហើរទៅវិញទាំងសោករឿងនេះមានមានព្រឹត្តិការណ៍ពីរគឺ1នៅរដូវប្រាំងរៃហើរច្រៀងលេងគិតខ្វល់ខ្វាយរីឯស្រមោចខំរកស្បៀងទុក2រដូវភ្លៀងធ្លាក់រៃអត់ស្បៀងក៏ទៅទៅខ្ចីស្បៀងពីស្រមោចតែស្រមោចមិនអោយប៉ុណ្ណឹងមានវីដេអូមានតែប៉ុណ្ណឹងទេbye bye.